សូមមេត្តានឹងលឿននៃចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតន្តហេការនិងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាចំណុចនៃជីតីមិត្តរយយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋមានអ្នកចូលរួមចុះហត្ថលេខាជិត6600នាក់គិតត្រឹមយប់ថ្ងៃទី26ខែកក្កដាម្សិលមិញប្រជាពលរដ្ឋនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋឬភាពគ្មានទុច្ចរិតទៅនៅកម្ពុជានេះ ដោយក្រុមប្រមូលស្ណាមមេដៃប្រជាពលរដ្ឋប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការព្រំពាត់អន្តរជាតិឬហៅកាត់ថា ICC ឲ្យជួយរកយុត្តិធម៌ជូនជនរងគ្រោះនៃអំពើបាញ់សម្ស្លាប់ទាំងអយុត្តិធម៌ក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនយុធនីការប្រមូលស្ណាមមេដៃឬហត្ថលេខាគមត្រោននេះធ្វើតាមបណ្ដាញអ៊ីនធឺណិតតាមរយៈគេហទំព័រ change.org ក្រោមប្រធានបទជាភាសាអង់គ្លេសថា together we fight to end impunity ប្រជាភាសាខ្មែរថាយើងរួមគ្នាតស៊ូលុបបំបាត់អំពើនិទានភាពយុធធនីការនេះចាប់ផ្តើមកាលពីថ្ងៃទី21ខែកក្កដាគឺបន្ទាប់ពីប្រົບពិធីបនខួបគម្រប់4ឆ្នាំនៃឃាតកម្មលឺបណ្ឌិតកែមលីគណៈបាសង្គ្រោះជាតិយកយុធធនីការនេះដើម្បីស្វែងរកយុត្តិធម៌ដល់មនុស្សមួយចំនួនទៀតរួមមានអ្នកស្រីពិសិដ្ឋពីលីកាដែលជាតារាភិបជននិងជាសាស្ត្រាចារ្យសាលាវិចិត្រសិល្បៈ ប្រដេកប្រគុណសំមុន្ទឿនលោកជាវិជាប្រធានសហជីពកម្មករលោកឈុតវុធីសកម្មជនប្រៃឈើនិងអ្នកសារព័ត៌មានសកម្មជននយោបាយនិងមន្ត្រីសហជីពព្រមទាំងប្រជាពលរដ្ឋផ្សេងទៀតដែលបានស្លាប់ដោយអយុត្តិធម៌នៅនាងជាទីមិត្តឫសេចក្តីរាយការណ៍ពីការផ្តល់ប្រាក់ឧបត្ថម្ភរបស់រដ្ឋាភិបាលដល់ជនក្រីក្រវិញម្ដងសង្គមស៊ីវិលស្នើរដ្ឋាភិបាលត្រៀមថាវិការឧបត្ថម្ភដល់ប្រជាពលរដ្ឋក្រីក្រ ដែលអាចនឹងមានចំនួនការឡើងច្រើនទៀតដោយសារតែផលប៉ះពាល់នៃវិបត្តិជំងឺកូវីដ -19 ការអំពីលនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបានបិទបញ្ចប់ការបើកប្រាក់ឧបត្ថម្ភដល់ជនក្រីក្រសម្រាប់ខែមីធถุนายนនិងកំពុងបើកជូនប្រជាពលរដ្ឋក្រីក្រសម្រាប់ខែកក្កដាបន្តទៀតលោកទិនសាការីយ៉ានិយាយការអំពីរឿងនេះអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលគួរពង្រឹងការផ្តល់ប្រាក់ឧបត្ថម្ភឲ្យបានច្រើនជាងនេះពីព្រោះបរិបទជីវ្រានបានធ្លាក់ខ្លួនក្រីក្រ និងកំពុងត្រូវការជំនួយពីរដ្ឋាភិបាលលឹះពីនេះទៀតសង្គមស៊ីវិលចម្រាញ់រដ្ឋាភិបាលប្រឹងប្រែងបង្កើតការងារក្នុងស្រុកឲ្យបានច្រើនបន្ថែមទៀតប្រធានសមាគមសហគមន៍កសិករកម្ពុជាលោកថេងសាវឿនឲ្យដឹងនៅថ្ងៃទី26កក្កដាប្រជាពលរដ្ឋខេត្តក្រឡច្រើនមិនទាន់ទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនៅឡើយទេទោះបីជារដ្ឋាភិបាលប្រកាសថាមានពលរដ្ឋជាង530,000គ្រួសារបានទទួលប្រាក់ឧបត្ថម្ភក៏ដោយលោកថាកត្តាសំខាន់ដល់ប្រជាពលរដ្ឋខេត្តក្រឡ មិនទាន់ទទួលបានប្រកជ្ញួយសង្គមនោះគឺដោយសារពួកគាត់ខ្លះចំណាស់ច្រោកឬផ្លាស់ទីលំនៅដោយមិនបានធ្វើបច្ចុប្បន្នភាពជាមួយអាជ្ញាធរកង្វះព័ត៌មានស្ដីពីការចោះធ្វើអត្តសញ្ញាណកម្មជនក្រីក្រនិងការរើសអើងពីសំណាក់អាជ្ញាធរចំពោះការធ្វើបានក្រីក្រជាដើម ការបដាល់ជុំទី2ឬក៏ជុំទី3បន្តទៀតនេះសូមស្នើឲ្យរដ្ឋាភិបាលនឹងជួយកម្លាំងមືអ្នកដែលរងផលប៉ះពាល់ទឹកប្រកាត់ដែលពូគាត់មិនទទួលបានបានហើយគាត់មានបញ្ហាប្រឈមពិសេសអ្នកនៅតាមបន្ទនជនបទឬក៏សហគមន៍ក្រីក្រមួយចំនួនដែលគាត់មិនមានបានកៃក្រនឹងអាចធ្វើបានយើងចង់ឲ្យសាច់ប្រាក់នឹងត្រូវបានដល់ដៃប្រជាពលរដ្ឋអត់ក្រីក្រពិតប្រាកដជាវិញប្រជាពលរដ្ឋដែលក្រីក្រពិតប្រាកដអាចទទួលបានប៉ុន្តែអ្នកបានទទួលបានបើជាអ្នកមានជីវភាពធូរធាទៅវិញឬក៏ មានតំណែងតំណងជាមួយអាញាធោណាមួយពីកម្រិតមូលដ្ឋានជាដើមក្រសួងសង្គមគតិអតីតយុទ្ធជននិងយុវនិតិសម្បទាឲ្យដឹងតាមសេចក្តីប្រកាសព័រមីនថាក្រសួងបានបញ្ចប់ការផ្តល់ប្រាក់ឧបត្ថម្ភដល់ប្រជាពលរដ្ឋក្រសម្រាប់ខែកក្ដានេះកាលពីថ្ងៃទី24កក្ដាក្រសួង៣ថាប្រជាពលរដ្ឋក្រដល់បានមកទៀងផ្ទាត់ដើម្បីត្រួតបានប្រាក់ឧបត្ថម្ភសម្រាប់ខែទី1នេះមានចំនួនជាង530000ក្រសា កិត្តជាសមាជិកជាង2លានមួយឆែអ្នកក្រសួងឲ្យដឹងទេថាការឧបត្ថម្ភប្រាក់សម្រាប់ខែដំណងនេះរដ្ឋាភិបាលចំណាយទឹកប្រាក់អស់ជាង23លានដុល្លារអាមេរិកដោយឡែកការបើកប្រាក់ឧបត្ថម្ភសម្រាប់ខែកក្ដដាវិញគឺចាប់ផ្ដើមពីថ្ងៃទី25កក្ដដាតទៅគឺមានរយៈពេលកំណត់30ថ្ងៃក្រសួងសង្គមជាតិគូបញ្ជាក់ថាគ្រួសារក្រីក្រដល់បានមកផ្ទៀងផ្ទាត់នៅខែមិថុនារួចហើយអាចទៅបើកប្រាក់ឧបត្ថម្ភនៅតាមគ្រប់សាខាវិញ ដោយមិនចាំបាច់ទៅសាលាឃុំសង្កាត់ទៀតនោះទេចំណែកគ្រូសាស្ត្រក្រីក្រដល់មានបានសម្បទាមានសុផលភាពហើយមិនទាន់បានទៀងផ្ទាត់នៅខែមិថុនាឬគ្រូសាស្ត្រក្រីក្រដល់ទៅប្រទល់បានបានសមត្ថភាពថ្មីត្រូវទៅទៀងផ្ទាត់នៅសាលាឃុំសង្កាត់ដើម្បីទទួលបានប្រាក់ឧបត្ថម្ភសម្រាប់ខែកក្កដាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអះអាងក្នុងពេលប្រកាសអនុវត្តកម្មវិធីផ្តល់សាច់ប្រាក់ជួយប្រជាពលរដ្ឋក្រកាលពីថ្ងៃទី24មិថុនាថា រដ្ឋាភិបាលរបស់លោកក្រុងចំណាយថាវិកា25លៀនដុល្លារអាមេរិកក្នុងមួយខែសម្រាប់ផ្ដល់ជូនប្រជាក្រក្រជាង56000គ្រួសារលោកអះអាងទៀតថាបើសិនជាប្រជាក្រក្រកានឡើងលើពីនេះរដ្ឋាភិបាលអាចចំណាយដល់30លៀនទៅ50លៀនដុល្លារអាមេរិកក្នុងមួយខែទោះជាយ៉ាងណាលោកសានមិជៈថាបើសិនជាផលប៉ះពាល់ពីជំងឺ Covid-19 បានធូរស្បើយវិញនោះរដ្ឋាភិបាលនឹងមិនឈប់កម្មវិធីនេះហើយបង៣ថាវិកាទៅលើការស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចវិញ អត្រានៃភាពក្រីក្ររបស់យើងបានធ្លាក់ចុះមកនៅក្រោម10%បន្តិចប៉ុន្តែ COVID នេះអាចនឹងធ្វើឲ្យអ្នកឆ្លងផុតបន្តភាពក្រីក្រធ្លាក់មកក្រោមភាពក្រីក្រវិញអញ្ចឹងនៅក្នុងរយៈពេលដែលយើងធ្វើកន្លងទៅនេះយើងលេចចេញត្រឹមតែ56ម៉ឺនគ្រួសារទេប៉ុន្តែអាចនឹងពីខែក្រោយ ក្នុងស្ថានភាពបណ្ដឹងនៅសេដ្ឋកិច្ចចំនួនគ្រួសារក្រីក្រនោះអាចកើនឡើង10ម៉ឺនឬ20ម៉ឺនគ្រួសារបន្ថែមទៀតយើងក៏ទៅសម្ណាយទុនលើសពីនេះទោះបីជាបែបនេះក្តីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីថ្លែងថាការបដិវត្តសេចក្តីប្រជាជនប្រតិក្ររនេះនៅមានការរើសអើងច្រើនលោកថាប្រជាប្រតិក្ររខ្លះមិនទទួលបានប្រាក់ឧបត្ថម្ភនោះទេដោយសារពួកគេធ្លាប់គំត្រោគណៈបកប្រចាំងផ្ទុយទៅវិញប្រតិក្ររខ្លះដែលមិនមែនជាអ្នកក្រពេទ្យប្រកាស តែគមត្រួតគណៈបកកណ្ដាលអាណត្តិឬជាប់សាច់ឈាមជាមួយអាញាធិរនោះពួកគេបែរជាទទួលបានប្រាក់ឧបត្ថម្ភទៅវិញលោកដិនពន្ធីទទួលស្គាល់ថាការបដិប្រាក់ឧបត្ថម្ភដល់ប្រកិលក្រក្នុងស្ថានភាពបែបនេះជារឿងចាំបាច់តែសំខាន់ជាងនឹងទៅទៀតនោះលោកថារដ្ឋាភិបាលត្រូវប្រឹងប្រែងបង្កើតការងារក្នុងស្រុកឲ្យបានច្រើន ការជែកបឧបធម្មឯងហ្នឹងវាជាដំណោះស្រាយមួយប៉ុន្តែគាត់ថាវាមិនមែនជាដំណោះស្រាយពេញឆ្ងាយទេគាត់ថាវិបត្តិគាត់តែស្វែងរកការងារជួបជាប្រយោជន៍ធ្វើនៅក្នុងស្រុកវិញវាប្រសើរជាជាងការជែកដំណោះស្រាយព្រោះការជែកដំណោះស្រាយហ្នឹងរសបានប្រហែលថ្ងៃណាស់ក៏25គីឡូអីបើយើងយកតែគ្រូសានឹងគ្រូសាធំវិញវាហូបបានបានសប្តាហ៍ផងអញ្ចឹងទេអត់អាចដោះស្រាយបានហើយបាទអាសិលក្រហ្នឹងឲ្យមួយទៀតការជែកហ្នឹងវាមិនមែនដល់ដៃអ្នកក្រ100%ទេព្រោះដោយសារតែគេនិយមបាក់ពូអ៊ីចឹងណា កតពងនឹងបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានអះអាងថាអំឡុងវិបត្តិជំងឺកូវីដ19នេះរដ្ឋាភិបាលរបស់លោកបានបោះទុនជាង100លានដុល្លារអាមេរិកដើម្បីបង្កើតការងារជួនប្រជាពលរដ្ឋតាមទីជនបត់ទោះជាណាសង្គមស៊ីវិលអះអាងថាការប្រកាសរបស់លហ៊ុនសែននេះមានតែនៅលើវេទិកាប៉ុណ្ណោះដោយមិនទាន់ឃើញមានការអនុវត្តជាក់ស្ដែងនៅឡើយទេសង្គមស៊ីវិលថាប្រជាពលរដ្ឋចចរើន បន្តបាត់បង់ការងារធ្វើជាពិសេសអ្នកនៅតាមទីជនបទកាន់តែធ្លាក់ខ្លួនក្រីក្រដោយសារតែវិបត្តិជំងឺកូវីដ -19 កាន់តែអុសមិនឡាយធនធានគីពិភពលោក World Bank បានជាកកថាក្នុងឆ្នាំ2020នេះប្រជាពលរដ្ឋខ្មែរជិត2លាននាក់និងធ្លាក់ខ្លួនក្រីក្រដោយសារតែវិបត្តិជំងឺកូវីដ -19 បញ្ហានេះធ្វើឲ្យចំនួនអ្នកក្រនៅកម្ពុជានឹងកើនឡើងដល់ទៅ4លាននាក់ក្នុងចំណោមប្រជាពលរដ្ឋសរុបជាង15លាននាក់ខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានទី Washington លោកនេនកញ្ញាប្រិមត្តជាទីមេត្រីអ្នកច្បាប់និងមន្ត្រីសង្គមស៊ីវិលស្នាសំឲ្យចក្រមនិងពរិយអាញាដែលមានអាយុលើសពី60ឆ្នាំចូលនិវត្តតាមច្បាប់កំណត់ដើម្បីទុកឱកាសឲ្យក្មេងចំនួនក្រោយតាមានមូលហេតុអ្វីបានជាអ្នកច្បាប់សង្គមស៊ីវិលស្នាសំបែបនេះតើតាមផ្លូវច្បាប់បានកំណត់យ៉ាងណាខ្លះពីការចូលនិវត្តរបស់ចក្រមនិងពរិយអាញាសូមលោកនេនរងចាំស្ដាប់សេចក្តីរាយការណ៍ពឹសស្ដាអំពីរឿងនេះនៅពេលបន្តិចទៀតនេះ ចូលនៅញាជីទីមេត្រីព័ត៌មានពីសកម្មជនគណៈបពប្រឆាំងឲ្យដឹងថាប្រពន្ធសកម្មជនគណៈបពសង្គ្រោះជាតិក្រួងស្វែងរកអន្តរាគមពីអង្គការសង្គមស៊ីវិលឲ្យជួយផ្នែកច្បាប់ដាក់ពាក្យប្តឹងអាជ្ញាធរដែលប្រាហឹង្សាបណ្ដាលឲ្យស្រ្តីជាច្រានអ្នករងរបួសនៅក្នុងពេលដែលពួកគាត់តវ៉ាទាមទារឲ្យទូឡាការដោះលែងប្តីនៅខាងមុខសាលាដំបងរាធានីភ្នំពេញកាលពីពេលថ្មីថ្មីនេះស្នងការនគរបាលរាធានីភ្នំពេញបានបដិសេធចំពោះការចោទប្រកាន់នេះលោកវ៉ែនសុម៉េត រាយការណ៍ព័ត៌មាននេះប្រពន្ធចៅសង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោករាជធានីភ្នំពេញជាប់ឆ្នោតគណៈបកសង្គ្រោះជាតិគឺលោកស្រីសុកពូលីម៉ាឲ្យដឹងនៅថ្ងៃទី26កក្កដាថាលោកស្រីនឹងប្តឹងទៅអង្គការសិទ្ធិមនុស្សលីកាដូសមាគមការពារសិទ្ធិមនុស្សអាថុកនិងអង្គការសិទ្ធិមនុស្សមួយចំនួនទៀតនៅថ្ងៃច័ន្ទទី27កក្កដាដើម្បីជួយផ្នែកច្បាប់ប្តឹងកងសន្តិសុខនិងប៉ូលីសនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលបានចាប់អោបពួកគាត់ទាំងកំរោល បានដាល់ឲ្យស្រី5នាក់រងរបួសកាលពីថ្ងៃទី24កក្កដាលោកស្រីបញ្ជាក់ថាមូលហេតុដែលបណ្ដឹងអាញាធរដោយសារលោកស្រីមិនពេញចិត្តនឹងទង្វើរបស់កងសន្តិសុខនិងប៉ូលីសដែលបានប្រឆាំងសារមកលើពួកគាត់ជាស្រីតុនខ្សោយបែបនេះ អ <coughs> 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 ្នកចា Jamie, ំប <se anak> ្រ <lamps> យ <tah> ័ត្នគាត់ថារយុទ្ធធွားពួកខ្ញុំអីចឹងព្រោះពួកខ្ញុំមកមានធ្វើអីខុសពីនឹងហ្នឹងផងហ្នឹងខ្ញុំគាត់សុំតវាយដោះលែងស្วามីខ្ញុំលោកឪពុកខ្ញុំគ្មានកំហុសពីតលាក់ដូចជ្រុះដូចអីចឹងលោកគ្រូដល់ចឹងពួកខ្ញុំមិនអាចទទួលបានទេត្រូវធ្វើអនុសធមមិនមែនតសុំបៀពីដានខ្ញុំលើកក៏គាត់ឆាក់ដែរសុំបៃអាយខ្ញុំពាក់ក៏គាត់ឆាក់សៀមសៀវិញដែរចំណែកប្រពន្ធសមាជិកក្រុមប្រឹក្សារេធនីភ្នំពេញជាប់ឆ្នោតគណៈបកសង្គ្រោះចិត្តគឺលោកស្រីព្រំច័ន្ទថា ថ្លែងថាចាប់តាំងពីសម្បត្តិកិច្ចប្រើហ ংস ាក្នុងពេលបងក្រៅពួកគាត់មកបណ្ដាលឲ្យលោកស្រីក្រេតចង្កេះនឹងឈ្មោះកដៃខាងឆ្វេងមិនអាចធ្វើការងារអ្វីបានឡើយលោកស្រីបន្តថាលោកស្រីនិងបងសម្បត្តិកិច្ចទាំងនោះទៅតុលាការឲ្យจัดវិធានការលើជនដៃដល់តាមច្បាប់ដោយមិនលើកលែងឡើយ អានិបិមែនកាត់តអីម៉ែម៉ងគឺពុតៗបងគឺឈឺពុតៗមិនមែនលេងសើចគេនិយាយស្អីចឹងអើបងចម្លាញ់អាស្រីបងកាត់មើលគ្រាន់តែពួកខ្ញុំទៅទានទៀនទាដើម្បីយកប្តីខ្ញុំមកវិញហើយដាស់លែងពួកគាត់ស្អស់គាត់ធ្វើទៅមើលពួកខ្ញុំបែបនេះស្អីក៏អ្នកខ្ញុំការពីខ្លួនថាខ្ញុំជាដានបូកគាត់ហើយសູ້ពួកគាត់ដល់អត្តសកម្មបំផុតភេទការមនុស្សចិត្តការមនុស្សសត្វពួកអ្នកมันជាដឹងអ្នកវិជាទាំងអស់ដែលកងគ្រោះទុក្ខខណ្ឌអទៅអ្នកការានោះសត្វពួកខ្មៅដែលរ chainId ទាំងអស់ហ្មងអើបងតែបើធ្វើលើពួកខ្ញុំទាំងអស់ហ្នឹងអីស្រងនិយាយថាសູ້ទៅមុខទៀតបងអត់ព្រាថយទេ កាលពីថ្ងៃទី24កក្កដាប្រពន្ធនឹងកូនរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិប្រមាណ50នាក់នាំគ្នាតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញទៀមទីឲ្យតុលាការដោះលែងប្តីនិងឪពុករបស់ពួកគេពីពន្ធនាគារឲ្យបានឆាប់និងដោយគ្មានលក្ខ័ណ្ឌការតវ៉ានេះត្រូវបានប៉ូលីសនិងកងសន្តិសុខប្រមាណ30នាក់ប្រើហឹង្សាចាប់អូសស្រីជាច្រើននាក់ឆ្លងផ្លូវកៅស៊ូនៅមុខតុលាការបណ្តាលឲ្យស្រី5នាក់រងរបួសដោយអ្នកខ្លះ រលាត់ដៃជើងនឹងក្រិកចង្កេះជាដើមទោះបីជាមន្ត្រីកងសន្តិសុខនិងប៉ូលីសពិតជាបានប្រើហឹង្សាទាំងកំរោលមកលើស្រ្តីអ្នកតវ៉ាដោយបន្សល់ទុកស្លាកស្នាមនិងរបួសព្រមទាំងមានវីដេអូជាផុសតាងក្តីប៉ុន្តែស្នងការនគរបាលរាជធានីភ្នំពេញលោកស.ថេតនៅតែឆ្លើយតបថាសមាជិកមិនបានប្រើហឹង្សាលើក្រុមអ្នកតវ៉ានោះទេប៉ុន្តែបានទប់ស្កាត់ក្រុមបាតុករដើម្បីរក្សាសន្តិភាពធ្នាប់នៅមុខតឡាកាប៉ុណ្ណោះ ខាងសាលាឡំបុកទីនេះប្រពៃហ្នឹងក៏អត់ចូលទៅក្នុងទេតែគាត់ដូចជាចង់ចូលប៉ុន្តែពួកដែលខាងណែខាងសនស័ព្ទឯកតខាត់គឺថាមិនអោយគាត់ចូលទៅក្នុងទេអាចនឹងច្រើននៅខាងមុខบ้านចឹងណានិយាយរួមមិនអោយមានការរញច្រានចូលទៅដោយមិនមានសម្ដាប់ស្លောហើយកម្លាំងនឹងសន្តិសុខខណ្ឌហ្នឹងគឺក៏សន្តិសុខដែលនៅថៃនតានៅសាលាតំបូរីញពេញហ្នឹងគឺគាត់អឺរៀបចំឲ្យមានសម្ដាប់ធ្នាប់ល្អទេ ដោយពីការលើកឡើងរបស់មេប៉លីសក្រុងភ្នំពេញរូបនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាអញ្ញាធនប្រើកម្លាំងច្រើនហួសហេតុបង្ក្រាបក្រមបាតកោគឺជាការរំលោភសិទ្ធិមនុស្សលោកបញ្ជាក់ថាសមាគមអាត6នឹងជួយផ្លូវច្បាប់ដល់ក្រមស្ត្រីដែលរងរបួសដោយការប្រើហិង្សារបស់អញ្ញាធននេះឲ្យអស់ពីលទ្ធភាព ដូច្នេះខ្ញុំយល់ថាអញ្ញាតស្ទួតស្ទួតស្ទួតការផ្ុតថាហ៊ានទៅស្ទួតខុសត្រូវនៅចម្ពោះអវ័យដែលជាតង្វើរបស់ខ្លួនឬក៏អវ័យដែលជាសក្តានុពលអវ័យដែលជាតង្វើរបស់ភ្នាក់នៅត្រូវប្រវត្តិរបស់ខ្លួនដើម្បីខិតខំព្រោះយ៉ាងណាជាយាមអបរំដាក់វិណីអបបានស្ង្រឹងចម្ពោះអ្នកដែលព្រឹត្តអង្គើមឺឬក៏អ្វីក៏ជាអង្គើខុសខើទៅលើអ្នកដែលតវារាអហង្សាឯចចាំបាទចាប់តាំងពីដើមខែមករាមក អាជ្ញាធរបានចាប់កម្មជនគណៈបកសង្គ្រោះជាតិចំនួន17នាក់ដាក់ឃុំក្នុងពន្ធនាគារព្រៃសរពួកគេត្រូវបានតុលាការចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់ក្រុមអយុធ្យាស្ដាប់បង្កប់និងញុះញង់ឲ្យប្រព្រឹត្តបទអក្រက်ជាអតនិងក្លះទៀតត្រូវចោទប្រកាន់ពីបទជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមមន្ត្រីសិទ្ធិមនុស្សលោកនីសុខានៅតែចាត់ទុកការចាប់ខ្លួននេះថាជាការធ្វើតុកបុកម្នាញ់ផ្នែកនយោបាយច្រើនជាងការអនុវត្តច្បាប់ ព <neum> ីព <weergoć> ្រោះលោកពិណិតឃើញថាអ្នកទាំងនោះមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយខ្ញុំបាទវ៉ែនស៊ុកមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនៃនឹងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីងាកមកព័ត៌មានតកតងក្នុងក្រុមកម្មការនៅក្នុងវិស័យកាត់ដេរវិញម្ដងក្រុមកម្មការនៅតាមបណ្ដារងចាក់មួយចំនួនចាប់បដាមបុរីបរំពីការបាត់បង់ការងារធ្វើរយៈពេលយូរឬជារៀងរហូតដោយសាធិការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ជាផ្លូវការរបស់សហភាពអឺរ៉ុប ដ yeah. <t– tr seine Christmas> ែលនឹង <t> ចាប់ផ្ដើមនៅរយៈពេល2សប្ដាហ៍ខាងមុខទៀតសហជីពជំរញឲរដ្ឋាភិបាលស្វាស្វែងដោះស្រាយតាមសំណើរបស់សហភាពអឺរ៉ុបដើម្បីរក្សា EBA ជាប្រយោជន៍របស់កម្មករក្រុមកម្មកករខ្លះនិយាយថាពួកគេទើបតើបបានការងារវិញក្រោយការផ្ជួការងារជាច្រើនខែដោយវិបត្តិជំងឺ COVID-19 ដូច្នេះពួកគេមិនចង់បាត់បង់ការងារធ្វើម្ដងទៀតទេគណៈកម្មកករខ្លះព្រួយបារម្ភថា ការបដិប្រព័ន្ធអនុគ្រោះពុន EBA 20%ខាងមុខដល់ក្ដីនេះនឹងធ្វើឲ្យពួកគេប្រឈមនឹងបាត់បង់ការងារធ្វើហើយធ្វើឲ្យគ្រួសាររបស់ពួកគេដើមូលជួបវិបត្តិកម្មការរณีម្នាក់ធ្វើការនៅโรงចាក់ជាស៊ីណាតនៅក្នុងខណ្ឌច្បារអំពើលោកស្រីអែមលីលីប្រាប់ថាការបាត់បង់ការងារធ្វើរយៈពេល3ខែកន្លងមកនេះបណ្ដាលឲ្យជីវភាពរបស់លោកស្រីធ្លាក់ចុះដុនដាប ដូចនេះលោកស្រីមិនចង់បាត់បង់ការងារធ្វើម្ដងទៀតដោយសារតែការដោះហូតប្រព័ន្ធអនុគ្រោះពន្ធ e-VAT ទេកម្មការករណីនេះសំដំពរដ្ឋាភិបាលឲ្យរកវិធីទុបទល់នឹងវិបត្តិមួយនេះដោយត្រូវធានាពីនិរន្តរភាពការងារនិងអត្ថប្រយោជន៍កម្មកឲ្យបាននៅពេលដែលបណ្ដាយឲ្យបាត់បង់ e-VAT នៅពេលខែមក គបងមកកុំបោះឋានចេះមានការងារអត់បានមួយខែឯងដល់ពេលឥឡូវគេត្រូវកាត់ EPA ហ្នឹងទៀតត្រូវអត់ការងារធ្វើទៀតតែខ្ញុំទៅរកការងារឯណាបានធ្វើខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេព្រោះរើសសារអីវាប៉ះផ្ពាល់ច្រើនកន្លែងអញ្ចឹងណាបងព្រោះអត់រួយអក្កហើយជួលតែគេផងអីផងហើយតែមិនធ្វើការបានមួយខែមិនទាន់បានបើផងគេដំណើរត្រូវកាត់ដាក់ទៀតទៀតព្រោះប៉ះសារអីព្រោះជាក់គេក៏ប៉ះផ្ពាល់ជាងក៏ប៉ះផ្ពាល់អញ្ចឹង กรรมการนีម្នាក់ទៀតធ្វើការនៅរោងចក្រ Beri Apparel នៅតាមបណ្ដោយផ្លូវទំនប់កាប់ស្រូវខណ្ឌពោសសានជ័យលោកស្រីលេងសីហាដែលเติบតែបានចូលធ្វើការងារវិញនៅដើមខែកក្កដានេះក៏ប្រួយបរំពីការបាត់បង់ការងារធ្វើសាជិថ្មីទៀតដែរដោយសារតែបញ្ហាប្រព័ន្ធអនុគ្រោះពុន EBA តំណាងกรรมการរោងចក្រ Beri Apparel រូបនេះចង់ឲ្យរដ្ឋាភិបាលស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតាមការចង់បានរបស់សហភាពអឺរ៉ុបដើម្បីរក្សាប្រព័ន្ធអនុគ្រោះពុន EBA ដែលជាប្រយោជន៍ធំបំផុតរបស់កម្មគកហើយជាជួយទៀតពួកវិមុនពួកតកែយើងប្រហែលពីរជំនានតែតកែប្រជុំប្រហែលថាដោយសារភាពចាក់ព័ន្ធនឹងអាមដោយខណ្ឌយោជុយោជុតើរួចពួកគាត់អាចជួយឬក៏បတ်រងចាក់អញ្ចឹងណាអញ្ចឹងពួកខ្ញុំទឹកថាជួយបរំខ្លាំងសម្រាប់អាការបတ် AVA នឹងទៀតពួកខ្ញុំជួយមែនតើដោយសារកម្មគកវាជ្រឿនមើលអ្នកដែរអត់ថានិយាយទៅអញ្ចឹងណាបងចាក់វងជួយតិចមើលជួយក្រុមហ្នឹងដើម្បីអាចដល់សំណាច់ឲ្យគាត់ជួយស្មោកម្មគកនៅប្រទេស នៅផ្ទៃខ្មែរយើងហ្នឹងព្រោះក្របខ័ណ្ឌខ្លាំងណាស់បងចំណាយកម្មក ᱚ កំពុងតវ៉ាវិវាទការងារជាមួយថៅកែរោងចក្រស៊ូភីយ៉ានៅក្នុងខណ្ឌពោធិ៍សែនជ័យគឺលោកហៅវាសនាប្រួយបារម្ភថាការកាត់ប្រព័ន្ធអនុគ្រោះពន្ធ EBA និងការតែខាតប្រយោជន៍កម្មក ᱚ ដែលកំពុងមានវិវាទការងារកម្មក ᱚ ក្រុមនេះចង់ឲ្យរដ្ឋាភិបាលបង្ហាញយុទ្ធសាស្ត្រស្ដារជីវភាពកម្មក ᱚ ប្រសិនបើរោងវិបត្តិការងារដោយសារតែ EBA បន្ថែមលឺវិបត្តិជំងឺ COVID-19 នាពេលបច្ចុប្បន្ននេះ តាមក្រុមភៀតតិចដែលមានការងារព្រោះទេបងតាមក្រុមភៀតតិចមើលពីយ៉ាងរបស់អាមេរិកបោះរកការងារធ្វើឥឡូវគ្រាកច្រើនគឺតอมមានខ្វះច្រើនបាទបានចូលជុំការអ្នកខ្វះតើគ្នាຕົកលុយសុខអីទៅបានចូលទៅមិននិយាយតាមជនបាត់វិញຕົកលុយក្នុងម្នាក់ចូល5 600បានបានចូលអញ្ចឹងប្រហែលសាភៀបរបអរពនឹងចាប់ផ្ដើមដកប្រព័ន្ធអនុគ្រោះពុន EVA ចំនួន20%ស្មើនឹងទឹកប្រាក់ជាង1000លានដុល្លារអាមេរិកជាផ្លូវការនៅថ្ងៃទី12ខែសីហាខាងមុខនេះ អ្វីត្បិតតែភៀគីរដ្ឋាភិបាលធ្វើដូចជាគ្មានការប្រយុទ្ធបារម្ភពីការដកប្រព័ន្ធអនុគ្រោះពុននេះប៉ុន្តែតំណាងភៀគីរងចាក់នៅកម្ពុជាមានការបារម្ភខ្លាំងពីវិបត្តិនេះនឹងតែងតេស្នើសុំឲ្យសហភាពអឺរ៉ុបពិចារណាឡើងវិញម្ដងហើយម្ដងទៀតសមាគមរងចាក់កាត់ដេនៅកម្ពុជាធ្លាប់ជិះកោថាកម្មកជិត80ម៉ឺននាក់ប្រឆោមនឹងភាពអត់ការងារធ្វើនៅពេលសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពុន EBA ចំនួន20%ហើយនៅពេលនោះ ក្រុមគ្រូសាស្ត្ររបស់កម្មគណៈដែលមានចំនួនប្រមាណ3លានអ្នកផ្សេងទៀតនឹងទទួលរងផលប៉ះពាល់ពីវិបាកនេះដែរសមាគមរងចាក់កដេនៅកម្ពុជាបានបារាជ័យនៅក្នុងការស្នើសុំសហភាពអឺរ៉ុបពុនយាពេលការដកប្រព័ន្ធអនុគ្រោះពុននេះ3ដងរួចមកហើយប្រធានសមាគមរងចាក់កដេនៅកម្ពុជាលោកវ៉ាន់សូអៀងលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីដើមខែមិថុនាថានៅពេលអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពុនមែនកម្ពុជានឹងបាត់បង់ការបញ្ជាទិញថែមទៀត ហើយនឹងធ្វើឲ្យបាត់បង់ឱកាសការងារសម្រាប់កម្មកតាហើយឱកាសការងារនោះនឹងបាត់បង់ជារៀងរហូតមិនវិលត្រឡប់មកវិញជាដាច់ខាតលោកវ៉ាន់សុៀងបន្តថាបើការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ធ្វើឡើងតាមការកំណត់នៅក្នុងខែសីហាខាងមុខនេះវិស័យកាត់ដេរនៅកម្ពុជានឹងធ្លាក់កាន់តែធ្ងន់ធ្ងរមិនធ្លាប់មានពីមុនមក ជំនួញករណីនេះអាស៊ីសេរីបានអញ្ជើញសូមការបញ្ជាបន្ទាមពីអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូនិងអ្នកនំពីក្រសួងការងារនិងមន្ទីរមណ្ឌលវិជីវៈបានទីនៅថ្ងៃទី26ខែកក្កដាប្រធានសហព័ន្ធសហជីពជាតិលោកវ៉ាសាលីទទួស្គល់ថាបើការដកប្រព័ន្ធអនុគ្រោះពន្ធ20%នៅខែសីហាខាងមុខនេះនឹងធ្វើឡើងមែននោះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពកម្មករបញ្ថាំទៀតទៅលើវិបត្តិជំងឺកូវីដ -19 លោកវ៉ាសាលីចម្រុញអរដ្ឋភិบาลរិះរោចមិទ្ធុបាយជួយកម្មគកចេញពីវិបត្តិនេះនិងចង់ឲ្យគណៈបកប្រឆាំងជួយអន្តរាគមទៅសហភាពអឺរ៉ុប កុំឲ្យដកប្រព័ន្ធអនុគ្រោះពុន EVA នេះពលាវដល់ថ្នាក់ដឹកនាំនៃគណៈបកប្រឆាំងគួរតែបន្តពលថយដូចគ្នាគួរតែយងយល់ដូចគ្នាជួយដល់កម្មកគណៈកម្មការនីតិស្ថាបដល់សហគមន៍អរងឲ្យបន្តឡើងវិញកុំឲ្យមានកុំក្នុងគុំខ្លួននរគ្នាដោះស្រាយបញ្ហាសំខាន់ជីវិតបងប្អូនប្រជាពលរដ្ឋកម្មកយោជិតនិងប្រជាជនតាមមូលតាមដងព្រោះតែអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូអះអាងថាគ្មាននរណាមេឬស្ថាប័នណាមួយ អាចបញ្ចុះបញ្ជោលសហភាពអឺរ៉ុបមិនដល់ផ្ដាច់ EPA បានទេក្រៅតែវិរដ្ឋាភិបាលកម្ពុជាព្រោះអឺរ៉ុបរកឃើញថារដ្ឋាភិបាលបានរំលោភសិទ្ធិកម្មករនិងសិទ្ធិមនុស្សធ្ងន់ធ្ងរតំណាងអង្គការខ្លមមើលសិទ្ធិកាងាររូបនេះបញ្ជាក់ថាមានតែឆន្ទៈនយោបាយស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិកម្មករសិទ្ធិមនុស្សតាមការចង់បានរបស់សហភាពអឺរ៉ុបមួយគត់ទៅអាចធ្វើឲ្យអឺរ៉ុប បន្តការអនុគ្រោះពន្ធដល់កម្ពុជាបើសិនជាចង់ដោះស្រាយនឹងខ្ញុំគិតថាវាមានតែឆន្ទៈនយោបាយរបស់ខ្ញុំបច្ចុប្បន្នហ្នឹងថាសម្បាធិភាពនេះឲ្យឆ្លើយរត់ទៅដោះស្រាយហើយនឹងចរចាគ្នាដើម្បីកសាងនៅសេដ្ឋកិច្ចប្រទេសកម្ពុជាឡើងវិញឲ្យកម្ពុជាមានទីផ្សារណ้อมចាញ់គ្រប់គ្រាន់ដើម្បីមកកសាងសេដ្ឋកិច្ចឲ្យប្រជាពលរដ្ឋកម្ពុជាហ្នឹងនៅមានការងារធ្វើអាហ្នឹងតែជាកត្តាសំខាន់របាយការណ៍របស់សហភាពអឺរ៉ុបបង្ហាញថាការណ้อมចាញ់ទៅកាន់ទីផ្សារអឺរ៉ុប កាលពីឆ្នាំ2018មានទំហំទឹកប្រាក់7.6ពាន់លានដុល្លារក្នុងនោះផលិតផលសំលៀកបំពាក់មានកម្រិតច្រើនជាងគេគឺជាង73%ផលិតផលស្បែកជើងជាង12%ផលិតផលកង់ជាង5%និងអង្គរ3%ជាដើម ចូលនៅនៃចិត្តីមេត្រីនៅឯខេត្តមណ្ឌលគិរីជលជាដើមភាកទឹកភ្នងឯដឹងថាពួកគេបានរៀបចំពិធីបន់កាន់តុបបែបប្រពៃនេះរបស់ជនជាតិដើមក្រ ாய் ពីដំរីឈ្មោលមួយក្បាលដែលមានអាយុ50ឆ្នាំបានងាប់ដោយមិនដឹងមូលហេតុកាលពីសប្តាហ៍មុនម្ចាស់ដំរីនោះនៅភូមិពូរ៉ាពេតឃុំកងត្រេះស្រុកពេជ្រជ្រៀដាលោកឡាំសិនតិនប្រាប់អាស៊ីសេរីកាលពីថ្ងៃទី26ខែកក្ដដាម្សិលមិញថាចំពោះការបាត់បង់ដំរីមួយក្បាលនេះ ព្រោះពួកគេបានចាត់ទុកថាដូចជាសច្ញាដូច្នោះដែរលោកថាក្រោយពីដំរីងាប់ពួកគេបានធ្វើបន់តាមបែបប្រពៃណីជន់ជៀតតាមភៀតតិចភ្នងដោយកាប់ក្របីមួយក្បាលដើម្បីសែនព្រិននិងធ្វើពិធីបន់កាន់ទុកតាមបែបជំនឿសាសនាផងដែរលើសពីនេះទៀតពួកគេបានធ្វើរបងនិងបោះជំរំក្របសັບដំរីនោះដើម្បីគោរពវិញ្ញាណខាន់តាមបែបប្រពៃណីបវធរតាំងពីបុរាណមកជន់ជៀតតាមភៀតតិចបានដាក់ឈ្មោះដំរីមួយក្បាលនោះថាខាំខឿន ខំខឿនបានជួយបម្រើសេកម្មភាពសេដ្ឋកិច្ចរបស់សហគមន៍ជាង40ឆ្នាំហើយដោយជាដឹកជញ្ជួនស្រូវអង្កតដឹកកសិផលស្វែងរកអនុផលព្រៃឈើនិងជាយានជំនិះរបស់អ្នកភូមិចូលព្រៃជាដើម។តាណានជាទីមេត្រីងារបព៌រមានពីចំនួនដីធ្លីនៅក្នុងខេត្តមណ្ឌលគិរីនេះដែរមន្ត្រីសង្គមស៊ីវិលនឹងជនជាតិដើមភាគតិចនៅក្នុងខេត្តនេះជំរុញឲ្យអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធដកហូតដីចាំការស្រល់របស់រដ្ឋដែលក្រុមអ្នកមានឥទ្ធិពលរុំលោបយកអស់រាប់ពាន់ហិកតា។ ការលើកឡើងនេះក្រោយពីពួកគេសង្កេតឃើញថាដីចម្ការស្រល់ស្ថិតនៅក្នុងខុមដាក់ដាំនិងខុមផ្សេងមណូរំស្រុកអូរៀងត្រូវបានអ្នកមានអំណាចធ្វើរបងហ៊ុំព័ទ្ធយកជាកម្មសិទ្ធិបែបអនាធិបតេយ្យលោកសេជបណ្ឌិតរីកាព័ត៌មាននេះក្រមជូនចិត្តដាវភេតិចភ្នងនិងមន្ត្រីសង្គមស៊ីវិលចាត់ទុកការបន្តបន្ទោសឲ្យក្រមអ្នកមានអំណាចនិងអាជ្ញាធរខលខូចរុំលោបបំពៀនយកដីចម្ការស្រល់អស់รอบពតហិតាគឺជាការធ្វើប្រហែ មានអដវတ်ច្បាប់របស់អាជ្ញាធរពព៌ត្ននៅខេត្តមណ្ឌលគិរីពួកគេអះអាងថាដីចំការស្រល់មានទំហំប្រមាណ2000ហិកតាស្ថិតនៅក្នុងភូមិចំនូន3នៃឃុំផ្សាយមណរមត្រូវគេហុបពាត់យកជាសម្បត្តិបកុលនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះជនជាតិដើមភាគតិចរស់នៅភូមិពូរ៉ាំងពូរ៉ាំងឃុំផ្សាយមណរមស្រុកអូររាំងថ្លៃសុំលាក់ឈ្មោះឲ្យដឹងនៅថ្ងៃទី26កក្កដាថាមានក្រុមអ្នកមានអំណាចដែលពួកគេមិនស្គាល់ឈ្មោះ បានយកពជាប្រវត្តិច िख ាលបោះបង្គោលរបងហុំពាត់យកដីចំការស្រល់អស់រពព័ន្ធហិតាលោកថាការច្បាមយកដីចំការស្រល់ទាំងនេះធ្វើឲ្យប៉ះពលដល់កន្លែងខឿនគូក្របីរបស់អ្នកភូមិជាពិសេសបាត់បងគេដំណែលវប្បធម៌របស់ជនជាតិដើមភាគតិចភ្នំគ្រួសរំនឹងគ្រួសរំហ្នឹងតាំងពីដើមមកប៉ុន្តែដឹកសារតែគេមានអំណាចអ៊ីចឹងមិនដឹងនិយាយធ្វើម៉េចច្រើនបងនិយាយទៅនឹងឃុំពីរឃុំហ្នឹងឃុំសានរំឃុំដាក់ดำហ្នឹងមានការពាត់ច្រើន អ្នកកព័របងច្រើនចាស់ប្រួយបារំងបងព្រោះយើងវាប៉ះពាល់កន្លែងយើងធ្លាប់ចិញ្ចឹមគោចិញ្ចឹមក្របីដល់ហៅគេពាត់របងគេកាយស្លាអញ្ចឹងយើងមិនដឹងជាចិញ្ចឹមសัตว์នៅណាទៀតយើងសមាជិកសហគមន៍ជូនជីដើមភូមិតិចខេត្តមណ្ឌលគិរីលោកក្រៅតុលាសង្កេតឃើញថាដីចំការស្រល់ធាត់នៅក្នុងភូមិពូរ៉ាំងភូមិពូផ្ញាមនិងភូមិពូទ្រូត្រូវបានក្រមឈួយនិងអ្នកមានអំណាចរុំលោបយកមិនក្រោម2000ហិកតានោះទេដោយសារតែទីផ្សារដីឡើងថ្លៃខ្ពស់ លោកថាការបំពេញដីចំការស្រល់ដោយខុសច្បាប់ទាំងនេះមានជាប់ពាក់ព័ន្ធនឹងមេភូមិមេឃុំនិងអាជ្ញាធរស្រុកធ្វើពាក្យស្នើសុំកันកាប់ដីធ្លីមិនប្រកបច្បាប់ខ្ញុំគំគន់ជាងធើផ្លាំងទៅសិតកันកាប់ទៅតែយ៉ាងទៅហើយអាគីគីអ្នកមាននឹងគេគីធ្វើដាល់សុំទិញសំឯងយ៉ាងទៅតែដល់ទៅជាប្រវត្តិឃើញថាគេឲ្យលុយឧទាហរណ៍1000 2000ទៅមានឯងស្រួលថាគាត់ដាក់ឈ្មោះគាត់នឹងគាត់កាត់អញ្ចឹងណាយុរ៉ុបជាប្រវត្តិជាខែទៅយ៉ាងអញ្ចឹងណាអាស៊ីស្រីនៅពុំតានអាច លោកសៀមមុនីនិងប្រធានមន្ត្រីកិច្ចការខេត្តមណ្ឌលគិរីលោកសុកខៀងបានដើម្បីសូមការបំភ្លឺអំពីរឿងនេះក៏បន្តទូរស័ព្ទហៅចូលចារដងតែគមីអ្នកទទួលនៅថ្ងៃទី26ខែកក្កដាចំណែកអ្នកណែនាំពាក្យរដ្ឋបាលខេត្តមណ្ឌលគិរីលោកសុកសេរ៉ាមានប្រសាសន៍ថាដីចំការអសរគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើនឹងមិនអនុញ្ញាតឲ្យហុំពាត់ធ្វើជាសម្បត្តិឯកជននោះទេ លោកបញ្ជាក់ថាបើមានការហប់ពាត់យកដីនៅតំបន់នោះដោយខុសច្បាប់រដ្ឋបាលខេត្តនឹងដកហូតយកវិញបាច់ខ្លាចតែដកហូតមិនមែនជាដីរបស់អ្នកណាទេអានោះដីរបស់ព្រះមហាសពដីដាំស្រល់គឺយើងអាចដកហូតមកវិញហើយណាពីគោលការណ៍ដីរដ្ឋនឹងដកយកវិញមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពា០ឆ្នាំអា60លុប84មានប្រសាសន៍ថាអញ្ញាធខខាតគួរតែនិយាយកនឹងមុខភាពរលិខិតទិញលុបដីនៅតំបន់នោះទាំងអស់ នឹងត្រូវដកហូតយកជាសម្បត្តិរដ្ឋលោកថាលើកពីនេះទៀតអាជ្ញាធរមានសមត្ថកិច្ចត្រូវតែสืបបង្កេតរោគអ្នកពពាន់ដែលហូមពាត់យកដីចំការស្រល់មកឲ្យទទួលខុសត្រូវចំពោះមុខច្បាប់មន្ត្រីអង្គមយុទ្ធធរដែលទទួលខុសត្រូវនៅតំបន់ចំការស្រល់នេះត្រូវតែចាត់វិធានការទៅតាមព្រះច្បាប់ដោយណ้อมយកអរគុណទៅជនទាំងអស់នឹងដែលវាមិនឡងមកពេកបំផ្លាញឲ្យព្រៃស្រល់នឹងយកដីនឹងត្រូវតែបញ្ជូនទៅ របស់ឯកាអមសាលាដំបងខេត្តមណ្ឌលគិរីបាទហើយបើមិនជាខ្លួនមិនធ្វើទេវាក់គុំហើយនិងសង្គមស៊ីវិលដែលតាមរាល់រឿងហ្នឹងនឹងដាក់បង្ដឹងបរិហាផ្ដឹងអ្នកទាំងអស់ក្នុងសមាគមជូនចិត្តដើមភេតិចបន្ថែមថាដីចម្ការស្រល់មានទំហំជាង20000ហិកតាស្ថិតនៅក្នុងស្រុកអូររៀងត្រូវបានអតីតប្រមហាក្សត្រសម្ដេចព្រះរដំសេនុដំនៅអំឡុងឆ្នាំ1960ហុយបច្ចុប្បន្ន មានមន្ត្រីរដ្ឋបាលព្រៃឈើរបស់ក្រសួងកសិកម្មគ្រប់គ្រងនៅអភិរក្សចំការស្រល់ដែលដាំដុះតាមតំបន់ភ្នំខ្ពងរៀបដីក្រហមមានជីជាតិអមដោយទេសភាពស្អាតដែលអតីតប្រមហាក្សត្របានចាត់ទុកតំបន់នោះជាឋានសួគ៌ទេសភាពបំរើឲ្យវិស័យទេសចរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងជាទីមេត្រីពព័នមានពីតំបន់ទន្លេសាបឯណោះវិញ ប្រជានេសាទនិងសហគមន៍នេសាទនៅតំបន់បឹងដ៏ធំមួយនេះត្អូនត្អែពីការរេងស្ងួតខ្វះទឹកខុសពីប្រក្រតីស្របពេលដែលរដូវវស្សាបានចូលដល់ជាង1ខែទៅហើយតាមានមូលហេតុអ្វីខ្លះដែលនាំឲ្យបឹងទន្លេសាបដែលជាបឹងធំជាងគេនៅកម្ពុជានេះខ្វះទឹកតាបញ្ហានេះបង្កផលប៉ះពាល់អ្វីខ្លះសេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះនឹងមានផ្សាយជូនលោកអ្នកស្ដាប់នៅពេលបន្តិចទៀតនេះ លោករានិញកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជីទីមេត្រីសេចក្តីរាយការណ៍ពីខេត្តប្រសេះហនុឲ្យដឹងថាតํานាងពលរដ្ឋបានត្រូវសមាគមចាប់ខ្លួននៅក្នុងករណីចំលួចដីធ្លីនៅក្នុងខេត្តប្រសេះហនុនេះថាសមាគមបានបង្ខំឲ្យពួកគាត់បដិសេធមេត្តាយល់ព្រមចាក់ចេញពីដីនឹងផ្ទះជាធនធាននៃការដោះលែងមន្ត្រីសង្គមស៊ីវិលស្នាតើអាញាធិរឲ្យស្ราวជ្រាវរឿងនេះឲ្យបានច្បាស់លាស់ជាងមុនសិនមុនប្រើវិធានការបណ្ដេញពលរដ្ឋចេញពីលំនៅឋាន ពោរដ្ឋមានបញ្ហាដីធ្លីថានៅតែរដ្ឋសារជំហរមិនចាក់ចែងពីដីមានចំនួនទេប្រសិនបើអញ្ញាធិបបណ្ដឹងពោរដ្ឋចេញហើយបែរជាយកដីនោះទៅប្រគល់ឲ្យអ្នកវិនិច្ឆ័យពួកគេថានឹងរដ្ឋសារការពារដីនោះនឹងទៀមទាតវ៉ាទៅអញ្ញាធិបថ្នាក់លើបន្តទៀតពោរដ្ឋមានបញ្ហាដីធ្លីម្នាក់លោកស្រីសាមសុខារស់នៅក្នុងភូមិចំណោតរៀមខុំរៀមស្រុកព្រៃនប់ដែលត្រូវសមាជិកចាប់ខ្លួនឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី26ខែកក្កដាថា សមត្ថកិច្ចខេត្តប្រសេះហនុបានចាប់លុកស្រីនឹងបុរដ្ឋម្នាក់ទៀតកាលពីថ្ងៃទី24ខែកក្កដាដែលចោតប្រក annt ាគឺជាអ្នកដឹកនាំរំលោភយកដីរដ្ឋលុកស្រីឲ្យដឹងទៀតថាក្នុងពេលឃុំខ្លួនលុកស្រីក្រុមសមត្ថកិច្ចបានមកជួបលុកស្រីជាចរានដងនិងដម្រុញឲ្យប្រដិតមេដៃលើលិខិតមួយច្បាប់ថាយល់ព្រមចាក់ចេញពីដីនិងផ្ទះមានចំនួននេះលុកស្រីបន្តថាសមត្ថកិច្ចថែមទាំងឲ្យលុកស្រីដើរប្រាប់ប្រជាពលរដ្ឋនៅក្នុងតំបន់នេះឲ្យចាក់ចេញ អីកាដាកាដាដែលបានដាក់ទៅហ្នឹងគឺបានបានដាក់កិច្ចសន្យាមួយគេថាឈប់ទៅជួនដៃហ្នឹងទី1ទី2ឈប់ទៅឈប់ទៅពាក់ពន្ធនឹងរឿងដៃហ្នឹងជាត្រូវបោះបង់ដៃនឹងចောင်းចាគេគេឲ្យយើងធ្វើអញ្ចឹងតែម្ដងចាលោកស្រីស៊ែមសុកឃឿនឹងបរតម្នាក់ទៀតដែលត្រូវចាប់ខ្លួននោះត្រូវស្ម័ត្រកិច្ចដោះលែងមកវិញកាលពីយប់ថ្ងៃទី25ខែកក្កដាដោយបដិទ្ធមេដៃលឹកកិច្ចសន្យាថានឹងចាក់ចេញពីដៃនោះ លោកស so ្រ <mmradas heartbreaking> ីស <sausage> ែមសុខគឺអាយដឹងទៀតថាក្នុងពេលអាជ្ញាធរខេត្តនិងមន្ត្រីប៉រិស្ថានចុះមកចាប់ខ្លួនលោកស្រីនិងពរដ្ឋម្នាក់ទៀតនោះអាជ្ញាធរបានទៅយកកំបិតនិងភូថៅរបស់ពលរដ្ឋមកថតនិងចោតប្រកាសថាពរដ្ឋបានធ្វើសកម្មភាពរៀបរៀងសម្បត្តិគិច្ចតេតតងនឹងការលើកឡើងរបស់ពលរដ្ឋនេះអាស៊ីស្រីមិនអាចសូមការឆ្លើយតបពីស្នងការនគរបាលខេត្តប្រសេះហនុលោកជួននរិននិងអ្នកនាំពាក្យសាលាខេត្តប្រសេះហនុលោកខៀងភិរមបានទេនៅថ្ងៃទី26ខែកក្កដា ដោយទូរស័ព្ទជលគ្មានអ្នកទទួលបាទទោះជាយ៉ាងណាសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរបរិស្ថានខេត្តប្រសេះហនុចុះថ្ងៃទី24ខែកក្កដាឲ្យដឹងថាកាលពីពេលថ្មីៗនេះសកម្មភាពចូលទន្ទ្រានកាន់កាប់ដីរដ្ឋពីសំណាក់ពលរដ្ឋបានកំរើកឡើងវិញនៅក្នុងភូមិសាសភ្នំត្រងោលភូមិចំណោតរៀមខុំរៀមស្រុកព្រៃនប់ប្រភពដដ ael បានចោតពលរដ្ឋថាបានចូលទន្ទ្រានកាន់កាប់ដីលក់ដី អ្នកបង្កើចលនាតវ៉ារារាំងមិនអោយកម្លាំងសមត្ថកិច្ចបរិធានអនុវត្តវិធានការទប់ស្កាត់បទល្មើសបានមន្ត្រីបរិធានខេត្តបន្តទៀតថាកាលពីថ្ងៃទី24ខែកក្កដាកម្លាំងមន្ត្រីអូសៀននិងកម្លាំងកណិបញ្ជាការឯកភាពរដ្ឋបាលស្រុកព្រៃនប់បានប្រទះឃើញក្រុមពលរដ្ឋប្រហែល30នាក់បានចូលឆ្ការព្រៃดำដំណាំថ្មីសង់ផ្ទ ோம் ទីញលក់ដីនិងបោះបង្គោលហូមព័ទ្ធដី ហើយពួកគេមិនព្រមចាក់ចេញពីទីតាមការណែនាំរបស់ស្ម័តតិកិច្ចហើយថែមទាំងប្រឆាំងតវ៉ាដែលធ្វើឲ្យស្ម័តតិកិច្ចខាត់ខ្លួនមនុស្សពីរនាក់ទៅស្នងការនគរបាលដើម្បីសាកសួរអ្នកសម្របសម្រួលសង្គមអាចហុកប្រចាំខេត្តប្រសេហាណុអ្នកស្រីជាបសុធារីដែលតាមដានដំណើររឿងនេះឲ្យដឹងថាតាមការអះអាងរបស់ពលរដ្ឋក្រុមពលរដ្ឋបានទីញទីនៅតំបន់នោះពីមុនត្រីបរិຫານតាំងពីឆ្នាំ1997មកមកលេះ អ្នកស្រីសង្កេតឃើញថាភូមិសាស្ត្រនៃក្នុងខេត្តនេះភៀកច្រើនជាប់ពែពွားនឹងដីអូសៀនជាតិនិងដីជលផលដែលបញ្ហានេះងាយធ្វើឲ្យអាជ្ញាធរចាត់ប្រក័ណ្ឌពុលរដ្ឋថាចូលទៅទន្ទ្រានកាន់កាប់ដីរដ្ឋប៉ុន្តែអ្នកស្រីថាប្រសិនបើឈ្មួញឬក៏មន្ត្រីធំកាន់កាប់ដីទាំងនោះវិញគឺមិនឃើញមានអាជ្ញាធរចាត់វិធានការឡើយប៉ុន្តែបើពុលរដ្ឋចូលទៅរស់នៅវិញគឺតែងតែមានការបង្ដិញចែង អឺអ្នកទាំងអស់ហ្នឹងភាគច្រើនគឺគេនៅនឹងយូរហើយហើយអ្នកសែងទៀតហ្នឹងអ្នកខ្លាំងក៏ទៅតែចូលទៅណែដោយគាត់ចឹងឲ្យថាដីទិញយូរហ្នឹងប្រហែលអត់ទៅណែទៅអីចឹងទៅពេលឥឡូវហ្នឹងបិសាបញ្ហារោស៊ីអីហ្នឹងបានហើយមនុស្សផ្អើលឈូឈជចេះតែចង់ចូលទៅកាប់រៀនព្រៃយកដីអីចឹងគាត់ខ្លាំងគេយកដីគាត់ដែរបានជាគាត់ទៅណែទៅមន្ត្រីសង្គមស៊ីវិលរូបនេះស្នើទៅអាជ្ញាធរខេតឲ្យដោះស្រាយបញ្ហាដីធ្លីប ãi លឺការរសនៅជាក់ស្ដែងរបស់ពលរដ្ឋតំណាងពល នៅពេលសម្បត្តិការិយាគំពងបណ្ដិញបុររតជិញពីនេះឃើញថាមានឈ្មោះជញ្ចិនចុះមកវោះវែងដីនៅតំបន់នេះដែលលោកស្រីបរំថាអាញាធរខេតបណ្ដិញបុររតជិញគឺដីដើម្បីយកដីនោះលក់ឲ្យឈ្មោះជញ្ចិនអ្នកស្រីជាបសុធិរីឲ្យដឹងថាដីមានចំនួននេះមានទំហំជាង10ហិកតានិងមានប្រជាពលរដ្ឋជាង40គ្រួសារកំពុងរស់នៅនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះដីនៅក្នុងខេត្តប្រសេហនុឡើងថ្លៃខ្ពស់ កិច្ចខឿនអាជ្ញាធរខេត្តចរានប្រាវវិធីនការហឹងសាបណ្តែងពរដ្ឋចេញពីដីក្នុងនោះក៏មានពរដ្ឋមួយចំនួនត្រូវឃុំខ្លួននឹងរងការចោទប្រកាន់ពីតុលាការពីបទចូលទៅទន្ទ្រានកាន់កាប់ដីរដ្ឋលោកនាយិងប្រធានអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រី អ្នកច្បាប់នឹងសង្គម civils ស្នើសុំឲ្យចៅក្រមនឹងព្រះរាជអាជ្ញាដែលមានអាយុលើសពី60ឆ្នាំចូលនិវត្តតាមច្បាប់កំណត់ដើម្បីទប់ឱកាសការងារឲ្យក្មេងចំនួនច្រើនការស្នើសុំនេះបន្ទាប់ពីពួកគេមើលឃើញថាចៅក្រមនឹងព្រះរាជអាជ្ញាដែលមានអាយុត្រូវចូលនិវត្តជាច្រើនអ្នកនៅតែបន្តធ្វើការងារនិងត្រូវបានដំឡើងឋានៈថែមទៀតដែលអាចនាំឲ្យប៉ះពាល់ទៅដល់ការអនុវត្តច្បាប់បង្កភាពលំអៀងនិងអយុត្តិធម៌នៅក្នុងប្រព័ន្ធតុលាការលោកទីនសាការីយ៉ា មានដូច្នេះរាយការណ៍មួយទៀតអំពីរឿងនេះអ្នកច្បាប់នឹងមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាទូបញ្ជាច្បាប់ស្ដីពីលក្ខន្តិកៈចៅក្រមនឹងព្រះរាជអាជ្ញានៅឆ្នាំ2014ត្រង់មាត្រា62និងមាត្រា101ចែងថាចៅក្រមនឹងព្រះអាជ្ញាទាំងពីរភេទត្រូវចូលនិវត្តនៅពេលគ្រប់អាយុ60ឆ្នាំក្ដីក៏ក្នុងពេលបច្ចុប្បន្ននេះដែលមានអាយុហួសច្បាប់កំណត់ទៅហើយនោះមិនត្រឹមតែមិនចូលនិវត្តប៉ុណ្ណោះទេថែមទាំងត្រូវបានដំឡើងប៉ុនស័កនៅតាមតឡការរាជធានីខេត្តទៀតផង លើពីនេះពួកគេក៏សោកស្ដាយដែរដល់សម័យប្រជុំលឹកទី33របស់ឧត្តមក្រុមប្រក្សសានឯអង្គចៅក្រមកាលពីថ្ងៃទី17ខែកក្កដាក្រុមប្រជារាជធិបតីព្រះមហាក្សត្រនិងព្រះប្រធានឧត្តមក្រុមប្រក្សសានឯអង្គចៅក្រមមិនបានពិនិត្យនិងចាត់បង្ខំឲ្យមន្ត្រីកលាការចាស់ជូរីចូលនិវត្តន៍តាមច្បាប់កំណត់នោះសមាជិកគណៈមេធាវីនៃព្រះរាជនិច្ចាកម្ពុជានិងមេធាវីសំស្កងមានប្រសាសន៍ថាការអនុញ្ញាតឲ្យចៅក្រមនិងព្រះរាជអញ្ញា ដែលមានអយុត្តិត្រូវចូលនិវត្តន៍ហើយឲ្យបន្តការងារទៀតនោះគឺជាការមិនគោរពតាមបញ្ញត្តិច្បាប់ស្ដីពីលក្ខន្តិកៈចៅក្រមនិងប្រតិអញ្ញាលោកថាបញ្ហានេះបង្កាត់ភាពអយុត្តិធម៌សម្រាប់មន្ត្រីផ្សេងផ្សេងទៀតនិងធ្វើឲ្យយុវជនចំនួនក្រៅបានបាត់បង់ឱកាសប្រឡងធ្វើជាចៅក្រមនិងប្រតិអញ្ញាលើកនេះលោកមេធាវីសមសកុងយល់ថានៅពេលសាលាក្តីមួយមានប្រធានរាជការឬចៅក្រមនិងប្រតិអញ្ញាចន់ខ្ពស់ចាស់ចរិយានិងភ្លេចភ្លៀងស្មារតីនោះនៅតាមបន្តដឹកនាំសវនាកា គឺអាចមានភាពប៉ះពាល់ដល់យន្តធន័យសំណុំរឿងក្តីណាមួយខ្ញុំចូលឃើញថាគួរតែកំណត់ឲ្យមានអត់អន់យ៉ាងពូជាអគ្គមន័យគាត់ត្រូវចូលនិវត្តន៍ហ្នឹងគួរតែឲ្យគាត់ដាក់ចូលនិវត្តន៍ដើម្បីទុកឱកាសឲ្យផ្សេងៗនឹងចាប់ស្បំនន់ឆ្ហើយហ្នឹងដើម្បីមានឱកាសក្នុងពងការងារឲ្យបានល្អហើយនិងមិនចាក់ចូលដើម្បីជួយប្រព័ន្ធយន្តធន័យពេកកម្ពុជាចៅក្រមនិងព្រះរាជអាជ្ញាដែលមានអាយុកាន់តែចាស់ជ្រុះត្រូវចូលនិវត្តន៍តាមច្បាប់កំណត់ប៉ុន្តែនៅបន្តការងារទៀតនោះរ ूम ៀន ប្រធានតុលាការកំពូលលោកដុតមន្ត្រីអាយុ79ឆ្នាំអនុប្រធានតុលាការកំពូលលោកខឹមប៉ុនអាយុ80ឆ្នាំរីឯអនុប្រធានតុលាការកំពូលម្នាក់ទៀតគឺលោកជិវកេងអាយុ69ឆ្នាំនិងអគ្គព្រះរាជអាជ្ញាតុលាការកំពូលលោកជុំសំបានអាយុ68ឆ្នាំក្រៅពីតុលាការកំពូលនោះនៅមានសាលាឧទ្ធរនិងសាលាដំបងរាជធានីខេត្តក៏ប្រមូលផ្តុំដោយចៅក្រមនិងព្រះរាជអាជ្ញាវិ័យចំណាស់ជាច្រើនដែរ ឧទាហរណ៍ដូចជាប្រធានសាលាដំបងខេត្តព្រះវិហារលោកអៀងគឹមធុលប្រធានសាលាដំបងខេត្តប៉ៃលិនលោកប៉ិចឈឿតប្រធានសាលាដំបងខេត្តឧដ ोम មិនចៃលោកខនកុសលអនុប្រធានសាលាដំបងខេត្តកំពង់ចាមលោកខៀវសុននិងអតីតប្រធានសាលាដំបងខេត្តក ੍ਰ ច្ចេះដែលទើបតែតែងតាំងជាចៅក្រមសាលាព្រហโทខេត្តប្រសេះអនុអ្នកស្រីអិនមណិតជាដើមអ្នកទាំងនេះសុទ្ធតែមានអាយុចាប់ពី62ឆ្នាំដល់66ឆ្នាំនៅមានចៅក្រមនិងព្រះអញ្ញាជាច្រើនទៀត ដល់កំពុងតែបន្តការងារទៀងមានវ័យចាស់ជរាហើយមិនអាយរៀបរော့ឈ្មោះអោះក្នុងចំណោមចៅក្រមនិងព្រះអញ្ញាទាំងនេះក្រៅពីមិនប្រំជុលនិវត្តតាមច្បាប់កំណត់ហើយពួកគេមួយចំនួនក៏មានកេរឈ្មោះអស្ចារ្យដែរដូចជា pejabat អង្គើពុករលួយបាក់ពួកគ្រូសានិយមនិងកាត់ក្តីលំអៀងក្នុងសំណុំរឿងនយោបាយជាដើម មួយយ៉ាងទៀតមជ្ឈដ្ឋានទូទៅមើលឃើញថាការដែលពួកគេអាចបន្តការងារនឹងទទួលបានឋានន្តរៈសក្តិពងពុះនោះព្រោះតែពួកគេសុបសំតែជាសមាជិកគម្ពូលគម្ពូលរបស់គណៈបកប្រជាជនកម្ពុជានឹងមានស្នាដៃជាច្រើនជួយគណៈបកនេះឲ្យបន្តរក្សាអំណាចតាមរយៈគំនិតគណៈបកនឹងនយោបាយប្រឆាំងដែលប្រើប្រាស់ច្បាប់ជាឧបករណ៍ជាស្ដាយដូចជាលោកដឹកមន្តីលោកខំផុននិងលោកជៀវកេងដែលជាសមាជិកជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជានោះ ព្រឹត្តិការណ៍នៅក្នុងសមាគមសិភាពចៅក្រម9រូបបានសម្ដែងរំលែកគណៈបក្សសង្គ្រោះជាតិកាលពីខែវិច្ឆិកាឆ្នាំ2017បណ្ដាលឲ្យសហគមន៍ជាតិអន្តរជាតិតកល់ទោសនឹងរិះគន់ថាគឺជាការកុះរំលងប្រជាធិបតេយ្យនិងជន់ឈ្លីប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអាស៊ីសេរីបានអាយតេតទៅប្រធានរដ្ឋាការគម្ពុជាលោកដុតមន្តីតាមទូរស័ព្ទដើម្បីសុំការឆ្លើយតបចំពោះការលើកឡើងនេះបានទេនៅថ្ងៃទី26កក្កដាចំណែកអនុប្រធានរដ្ឋាការគម្ពុជាលោកជូកេង បដិសੈតមិនធ្វើអត្ថាធិប្បាយនោះទេដោយលោកប្រាប់យ៉ាងគ្លេយថាកំពុងជប់រមូលប្រជុំខ្ញុំក្នុងប្រជុំមិនចាំកាតតតងនឹងបញ្ហានេះណែនាំពាកសមាគមការពៀតស្ធីមណូអាតហុកលោកសឹងសានការណាមានប្រសាសថាការដល់ចៅក្រមនឹងប្រតិអាញាមួយចំនួនដល់អាយុជលនិវត្តប៉ុន្តែពួកគេមិនព្រមជលនិវត្តនោះព្រោះពួកគេនៅស្ដាយប្រវត្តិឬលៀបសក្ការៈផ្សេងផ្សេងនៅក្នុងទូននតិមកងាររបស់ពួកគេលោកបន្តថាចំពោះចៅក្រមចាស់ជរាមួយចំនួនទៀត ដល់អាយរដ្ឋសាទូនេទីដោយគ្មានការប្រយមនោះត្រូវពររត់មើលឃើញថាដោយសារតែពួកគេជាមន្ត្រីចន់ពោះនៅក្នុងគណៈបកកណ្ដាលអំណាចតែម្ដងសាគមបណ្ឌរជាតិក៏គេបានលើកឡើងដែរគឺគេទទូចចង់ឲ្យស្ថាប័នទីលាការនេះគឺជាទីលាការឯករាជ្យទៅបានទីមួយគឺទុនធានមនុស្សឬក៏អ្នកប្រតិបត្តិច្បាប់ទាំងអស់នោះត្រូវតែឯករាជ្យដាច់ចេញពីរដ្ឋាភិបាលឬក៏ពីបកនយោបាយគុំ មាត្រា62កថាខណ្ឌទី1និងកថាខណ្ឌទី2នៃច្បាប់ស្តីពីលក្ខន្តិកៈនៃចៅក្រមនឹងប្រហយអាញាបានចែងទាំងរបៀបមិនដាច់ណាត់ច្បាស់លាស់ថាចៅក្រមទាំងពីរភេទត្រូវចូលនិវត្តនៅពេលគ្រប់អាយុ60ឆ្នាំចៅក្រមទាំងអស់នៃតឡការកំពូលដែលមានអាយុ60ឆ្នាំឡើងទៅចូលនិវត្តតាមការស្នើសុំរបស់សម័យខ្លួនប៉ុន្តែនៅពេលដែលអាយុ65ឆ្នាំអតីតក្រុមរក្សានៃអង្គចៅក្រមត្រូវសម្រាប់ពិការបន្តការងាររបស់ចៅក្រមទាំងអស់ នៃតលាការកម្ពុជាតាមការស្នើសុំរបស់សម័យខ្លួនទៅតទៅក្នុងករណីនេះលោកសង្សានក ാരണ ាយលថាដំក្រុមរក្សានាយអង្ចៅក្រមគួរតែបណិតមើលឡើងវិញទៅលឺចៅក្រមនិងព្រះអញ្ញាដល់អយុជលនីវ័តទូតទាំងប្រទេសបើសិនជាកាយសម្បត្តិនិងសមត្ថភាពរបស់ពួកគាត់ទុត្រត្រោមគួរតែដាក់អយុជលនីវ័តដើម្បីផ្តល់ឱកាសសម្រាប់ក្មេងៗចំនួនក្រោយដែលមានសមត្ថភាពនិងមានច័ន្ទៈប៉ិតប្រកាសក្នុងការបំរើវិស័យយុទ្ធធននៅកម្ពុជា នឹងជាមើលទៅថាមានជាអសកម្មហើយมันជាបំពិនទូនីតិបានល្អប្រសើរអ៊ីចេះគួរតែមានការពិចារណាក្នុងការឲ្យចូលនិវត្តន៍ឬក៏ឲ្យសម្រាកឬក៏ឲ្យខ្លាយទៅជាប្រការងារអ្វីផ្សេងដែលมันធ្វើឲ្យបះពួរទៅដល់ដំណើរការនៃការអនុវត្តការងារដោយឯករាជ្យនិងបដាល់ចិត្តធម៌ទៅដល់គោលបេតិកីនៃរឿងក្តីនីមួយៗទាំងអស់នៅអ៊ីចឹងគួរតែមានការពិចារណាសម្រាប់បានចូលនិវត្តន៍ទៅដើម្បីឲ្យឱកាសបដល់ ដែលចំនួនក្រោយហ្នឹងអាចធ្វើកិច្ចការងាររបស់ខ្លួនហ្នឹងបាទអាស៊ីសច្រៃបានព្យាយាមទំនាក់ទំនងអគ្គលេខាធិការដំណងក្រុមរក្សានៃអង្គចៅក្រមលោកសំប្រជាមនិតតាមទូរស័ព្ទជាច្រើនលើកប៉ុន្តែមិនមានអ្នកទទួលទំនាក់ទំនងស្មារតីចោះខ្សោយដោយសារតែមានវ័យកាន់តែច្រៀននេះប្រធានតុលាការកំពូលលោកដុតមន្ត្រីអាយុ79ឆ្នាំអនុប្រធានតុលាការកំពូលលោកខឹមប៉ុនអាយុ80ឆ្នាំត្រូវបានករាជការថាស្មារតីពួកគាត់ទាំងពីរភាំងភាំងនិងភ្លេចមុខភ្លេចក្រោយ នៅពេលកំពុងតែបើកសវនាការនិងក្នុងខណៈពេលបំពេញការងារផ្សេងៗទៀតនិស្សិតបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកច្បាប់នឹងជាពេទ្យជនប្រឡងចៅក្រមលោកគង្គបុរិទ្ធលើកឡើងថាលោកគ្រប់គ្រងអាចៅក្រមដែលមានអាយុ60ឆ្នាំឡើងទៅចូលនិវត្តតាមច្បាប់កំណត់ដើម្បីទុកឱកាសសម្រាប់អ្នកសិក្សាផ្នែកច្បាប់ជំនាន់ក្រោយទោះជាយ៉ាងណាយុវជនរូបនេះត្អូញត្អែរថានិស្សិតផ្នែកច្បាប់ជាកូនអ្នកក្រដោយលោកទោះបីជាខំរៀនសូត្រនិងមានសមត្ថភាពបែបណាក្តី គឺពិបាកជ្រៀតខ្លួនចូលធ្វើការចិញ្ចាចក្រមដោយសារតែលោកផលិតឃើញថាដំណើរការប្រឡងសិស្សចៅក្រមមានភាពមិនប្រកបក្តីមួយចំនួន ពីបាត់មែនពេលបន្ទុបបីជាយើងខិតខំយ៉ាងណាណាខិតខំសកស្ាយមកគាត់វាមានអារម្មណ៍ថាបិបាជិតចូលសម្ដែងការងារក្នុងវិស័យច្បាប់មិនមែនតើហើយចំពោះករណីដែលថាមន្ត្រីចាស់ចាស់ដែលគាត់មានអាយុច្រើនហើយគាត់គួរទៅចូលនិវត្តន៍ឬយ៉ាងណាហ្នឹងបងអូនក៏លើកទឹកចិត្តឲ្យថាបើសិនជាករណីដែលពួកគាត់ទៅថាសមត្ថភាពក្នុងការបម្រើការងាររបស់គាត់មិនអាចឆ្លើយតបទៅនឹងដំណើរការសង្គមទេពួកគាត់គួរទៅចូលនិវត្តន៍ទៅតាមខ្លឹមសារច្បាប់ដែលបានបញ្ញត្តិទៅកុំឲ្យ អ្នកឯងមកខ្លះនិយាយថាមានការពន្យាអាយុអីចាំដល់ហ្នឹងវាធ្វើឲ្យប័ណ្ណអកាសយុវជនមានសក្តានុពលសម្រាប់ដំណើរសង្គមអញ្ចឹងបងយុវជនកងបរិទ្ធដល់កំពុងជាប់បណ្ដឹងក្នុងតម្លៃក្រៅតាវ៉ាលទ្ធផលប្រឡងសិស្សចៅក្រមចំនួនទី10កាលពីចុងឆ្នាំ2019នោះលើកឡើងទៀតថាទោះជាចៅក្រមខ្មែងកដ ாய் ក៏មានប្រកបថាពួកគេអាចខ្លាយចៅក្រមដល់ល្អនិងមានយុទ្ធសាស្ត្រដែរប្រសិនបើការប្រឡងជ្រើស ជឿលបំពេញការងារតាំងពីដំបូងធ្វើឡើងដោយគ្មានដំណារភៀបយុទ្ធធននិងក្រុមត្រូវនោះទោះបីជាជាខ្មែរបើសិនជាគាត់មានចំណេះដឹងកិតតកតគាត់មានឆន្ទៈតបបកាត់ក្នុងការបំរើការងារនៅក្នុងវិស័យយុទ្ធធនហ្នឹងគឺនៅតែអាចទទួលបានជីវិតធរសម្រាប់សង្គមបានជួយទៅវិញបើសិនជាគាត់មានឆន្ទៈមនសិការបម្រើនៅក្នុងការងារយុទ្ធធនហ្នឹងទីມັນមានប្រយោជន៍ដែរកាលពីឆ្នាំ2019អង្គការគម្រងយុទ្ធធនពិភពលោក បានចេញរបាយការណ៍មួយស្ដីពីសន្តិសុខនៃការគោរពនីតិរដ្ឋបានដាក់ចំណាត់ឋានៈប្រទេសកម្ពុជានៅជិតបាតតារាងគឺជាប់លេខ112ក្នុងចំណោមប្រទេស113ដែលមានករណីឈ្មោះអាសោចខាងការមិនគោរពនិងរំលោភប្រព័ន្ធនីតិរដ្ឋរបាយការណ៍នេះបញ្ជាក់ថាចំណាត់ឋានៈយន្តធិការរបស់កម្ពុជាដោយសារតែមានការជាតិច្រេចពីរដ្ឋាភិបាលខ្ញុំទីនសាការីយ៉ាសិរីប្រធានាទីវ៉ាស៊ីនតោនលោកនេះកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសិរីប្រធានាទីវ៉ាស៊ីនតោន ប្រជានេសាទនិងសហគមន៍នេសាទនៅតំបន់ទលេសាបត្រូវត្អូញត្អែរពីការរីងស្ងួតខ្វះទឹកខុសប្រក្រតីស្របពេលដែលរដូវវស្សាបានចូលមកដល់ជាមួយខែទៅហើយពួកគេថាការរីងស្ងួតទឹកនៅក្នុងតំបន់ទលេសាបនេះធ្វើឲ្យប៉ះពាល់ខ្លាំងដល់ជីវភាពរបស់ពួកគេជាពិសេសអ្នកដែលរស់នៅតាមភូមិបណ្ដៃទឹកឬផ្ទៃបឹងទលេសាបដែលសាតិពួកគេមិនអាចប្រកបរបរអីវីផ្សេងក្រៅតែពីការនេសាទមន្ត្រីអាជ្ញាធរទលេសាបរបស់រដ្ឋាភិបាលអះអាងថា ការរីស្ងួតខ្វះទឹកនាពេលនេះគឺដោយសារតែកត្តាអាកាសធាតុមិនអំណោយផលដែលអាចអុសបន្លាយរហូតដល់ពែកគណ្ដាលខែសីហាធ្វើទឹកទន្លេចាប់ផ្ដើមហក់ឡើងវិញក៏ប៉ុន្តែអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកថាការសាងសង់ទំនប់វារីអគ្គិសនីជាច្រើននៅតាមប្រទេសខ្សែទឹកខាងលើនៃទន្លេមេគង្គក៏ជាចំណែកមួយចូលរួមបង្កឲ្យមានវិបត្តិខ្វះទឹកនារដូវវស្សានេះជាង២ឆ្នាំជាប់ៗគ្នាមកហើយលោកមានរិទ្ធរៀបការពិស្ដាអំពីរឿងនេះ ការបន្តអូបិនឡាយរដូវប្រាំងបង្កឲ្យមានការរីងស្ងួតខ្វះទឹកនៅតាមតំបន់តលេសាបមិនមែនទៅទៅការមានឡើងនៅក្នុងឆ្នាំនេះទេក៏ប៉ុន្តែស្ទើរតែជាង2ឆ្នាំជាប់គ្នាមកហើយដែលមានបាតុភូតដូចនេះការមានឡើងបង្កឲ្យប៉ះពាល់ខ្លាំងដល់ពាណិជ្ជសហគមន៍នេសាទនៅតំបន់តលេសាបខុសផ្លាយពីឆ្នាំមុនមុនសម្រាប់ឆ្នាំ2020នេះការបន្តអូបិនឡាយរដូវប្រាំងហាក់មានរយៈពេលយូរជាងអគ្គលេខាធិការរោងនៃអាជ្ញាធរតលេសាបលោកម៉ៅហាក់ ថាហេតុការនេះបណ្ដាលមកពីកតាប្រែប្រួរអកាសធាតដែលអាចអូបិនឡាយរហូតដល់ពែកកណ្ដាខេសៃហាទៅទឹកចាប់ដើមហូពីទន្លេមេគង្គចូវផ្ទៃបឹងទន្លេសាបវិញលោកបន្តថាហេតុការនេះនៅពំទួនបង្កឲ្យមានផលប៉ះពាល់ខ្លាំងនៅឡើយទេហាអាញាធរដ្ឋក៏បានអន្តរាគមតាមជាក់ស្ដែងដែរក៏ប៉ុន្តែលោកពំទួនបញ្ជាក់ម្ដងទៀតថាតើអន្តរាគមនោះជាអ្វីឲ្យប្រើប្រកប

បងឯងនឹងបើយើងនិយាយទឹកប្រើប្រាស់វានៅមានអីប្រើប្រាស់៦ដែរណាបាទចេះនាំគឺតន់ថាបិ chond អីគឺគូថាបិ chond យើងទៅកន្លែងគាត់បិ chond របស់យើងតកស្រាយអីចឹងអន្តរាគមអីចឹងទៅបាទដំណឹងអាញាធទលេសាព្រុនេះព្យាយាមមិនឆ្លើយថាតើបញ្ហារីងឈ្ងុតនៃបឹងទលេសាប់នេះអាចជួបពែពួនទៅនឹងការសាងសង់ទំនប់រីអកិសនីដល់ច្រាននៅតាមប្រទេសខ្សែទឹកខាងលើជាពិសេសប្រទេសចិនដែរឬយ៉ាងណានោះយ៉ាងណាផ្ទុយពីការអាងនេះ ប្រធានសម្ព័ន្ធប្រជានេសាទតលេសាបលោកលងសចាតប្រាប់អសីស្រ័យថាការរែងស្ងួតនេះកើតមានឡើងស្ទើរតែគ្រប់កន្លែងនៅតាមបឹងតលេសាបហើយកំពុងតែបង្កផលប៉ះពាល់ខ្លាំងដល់ប្រជានេសាទជាពិសេសអ្នករស់នៅតាមភូមិមិនដែលទឹកនៅលើផ្ទៃបឹងតលេសាបលោកថាតាមធម្មតាទឹកតលេសាបចាប់ផ្ដើមហក់ឡើងនៅដើមឬក៏ពាក់កណ្ដាលខែមិថុនា តែដល់ពេលទឹកកោកចឹងមានឥឡូវទៀតស្រ័យមកខែនេះអត់គិតអត់មានត្រីបងភាសាទៅកោកទៅណាមិនរួចផងមិនរហូតដល់ទឹកសនិសាអីទោះបីទឹកសម្រាប់ប្រើប្រាស់តាមក្រសួងមួយទឹកសម្អាតសម្រាប់ហូបចុកអីហ្នឹងក៏ក៏វេទនាដែរទឹកដូងកន្លែងខ្លះអត់គិតចាញ់បងឥឡូវតេឡេក្រាមក៏ទឹកដូងចឹងអ្នកដែលរស់នៅភូមិប្រដែតទឹកហ្នឹងភាសាទៅខាសតោនៅវានៅតែផុកនៅស្អីចឹងប្រសាទឹកដូងដើម្បីឲ្យទឹកមួយចេញតែកន្លែងខ្លះទឹកអត់គំចឹងទេបង ហើយ <screws> គ <in the fridge> េចំផងហើយយើងឃើញមើលមួយទៀតថាតាពីឆ្នាំជាប់គ្នាអញ្ចឹងទៅទឹកវិញខ្លាំងស្មៅចាប់ប្រើដុកលូតទៅស្លេបងខ្លាំងខ្លះលៀនរហូតដល់ទៅ1គីឡូជាងបាទស្ដីថាវាធ្វើឲ្យស្បឹងហ្នឹងកាន់តែរមសូចព្រោះស្មៅដុកអញ្ចឹងហើយដីហ្នឹងវាបានស្ដីថាដីហ្នឹងក៏វាចាប់ប្រើដុកបណ្ណាបណ្ណាដែរអាហ្នឹងវាគូសចាំស្ទាំងអត់ស្ងៀមអត់អីទៀតអត់ទឹកទៅងន់ស្ឹកអីទៀតហើយអត់ស្ងៀមទឹកប្រឡេមិនហង់មកទៀតស្រដៀងគ្នានេះដែរ ប្រធាននៃស័តម្នេញទៀតនឹងជាប្រធានសហគមន៍នេសាទនៅព្រែកទលឃុំកោះជីវាងស្រុកអាចភ្នំខេត្តបាត់ដំបងលោកជាសរិនរឧរទមថាការរេងស្ងួតនៃទឹកទលេសាបក្នុងឆ្នាំនេះហាក់អូបិនឡាយយូរជាងឆ្នាំមុនមុន រយឆ្នាំមុនខ្ញុំនេះក៏បានឮរឿងបដិយាខែមុនអតីតបុររដ្ដពូកនៅខេត្តដីយ៉ាងមុនៗខែនេះយើងមានទឹកជូរទឹកមកដល់កកដល់ឆ្នាំនេះមានបើខ្សែឫសព្រឹកលាញ់ក៏ចាប់មានស្មលមួយមកដល់បានបងមានរកហើយរកទៅទៅជាខ្ចឹងដីសុបដោយមានតាប្រឡាយដូចជាអូសម្បិតបែកមកប្រឡោះមកប្រឡោះនេះដោយឬរកដោយដីឆាយយើងជាជាជាកស អាណត្តិចំណាំវិទ្យាជ្ញាហើយជារៀងរាល់ឆ្នាំបឹងទលេសាបបង្កើតបានជាបាតុភូតជលសាស្រ្តធម្មជាតិពិសេសមួយកម្រមាននៅលើពិភពលោកដោយនៅលើລະດັບភាសាគឺចាប់ពីខែមិថុនាដល់ខែតុលាទឹកហូជែងពីទលេមេកុងចូលទៅចាក់បំពេញនៅក្នុងអាងបឹងទលេសាបចលនាទឹកហូនេះបញ្ច្រាស់មកវិញនៅລະດັບប្រ ང་ ដោយចរន្តទឹកចាប់ហូជែងពីផ្ទៃបឹងទលេសាបចូលទៅទលេមេកុងវិញពីខែវិច្ឆិកាដល់ខែឧសភាក៏ប៉ុន្តែ នៅឆ្នាំ2020នេះចរន្តទឹកហូរពីប្រទេសទន្លេមេគង្គចូលទៅបឹងទន្លេសាបហាក់នៅមិនទាន់កាត់មានលើយអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកលោកហៃម្ដំមើលឃើញថាក្រៅពីកតារួមផ្សំក្នុងការប្រៃប្រួរអាកាសធាតុការសាងសង់ទំនប់វារីអគ្គិសនីដ៏ច្រើននៅតាមប្រទេសកសែតទៅខាងលើជាពិសេសប្រទេសជិននិងប្រទេសឡាវក៏បានចូលរួមចំណែកឲ្យកាត់មានវិបត្តិនេះដែរឥឡូវនេះយើងឃើញទៅទ្រទ្រង់ ពីទៀតដែលបតថែមដំណើរការណានិយាយទៅវាជារឿងដែលគេផ្ដោតទៅលើបញ្ហាការកសាងទំនប់នៅផ្នែកខាងលើហ្នឹងហើយអញ្ចឹងយើងឃើញថាទំនប់បតថែមពីលើហ្នឹងក៏បានធ្វើការប្រើប្រាស់ទឹកអីចឹងដែរអញ្ចឹងមានន័យថាអាបរិមាណទឹកដែលវាថយចុះហ្នឹងគឺវាកាត់វាវារត់តិចទៅតិចទៅអញ្ចឹងហ្នឹងជាបញ្ហាដែលយើងបានកត់គេមើលប្រហែលឆ្នាំកន្លងមកហ្នឹងដែរ បញ្ហាសាំងសងទំនົບវិរិយអាកិសនីច្រើននៅតាមប្រទេសខ្សែទឹកខាងលើនេះក៏ត្រូវអ្នកជំនាញកិច្ចការទលេមេគងមើលរួចទៀតនឹងជានាយកកម្មវិធីអាស៊ីអាគ្នេនៃមជ្ឈមណ្ឌល Stevenson Center លោក Brian Eiler សង្កេតឃើញថាកំពុងចូលរួមចំណែកឲ្យកើតមានវិបាតរិញស្ងុតនៅតំបន់ទលេសាំនេះដែរលោកថាប្រទេសចិននិងប្រទេសឡាវបាន Stock ទឹកទឹកយ៉ាងសម្បើមនៅក្នុងប្រទេសរបស់ខ្លួន So the contributing factors អ um, ម again the major contributing factor ដល់តាចំបងបំផុតដែលនាំឲកើតហេតុការណ៍នេះឡើងគឺកង្វះភ្លៀងធ្លាក់ក៏ប៉ុន្តែពេលដែលខ្វះភ្លៀងធ្លាក់នៅតំបន់ខ្សែទឹកខាងក្រោមនៅពេលនោះគេក៏នឹងនិយាយអំពីផលប៉ះពាល់ដោយសារតែទំនប់វាលរាគិសីជាពិសេសគឺផលប៉ះពាល់បណ្ដាលមកពីទំនប់វាលរាគិសីស្តុកទឹកទុកនៅប្រទេសចិន និងនៅប្រទេសឡាវដែលស្តុកតឹកតុកយ៉ាងសម្បំការពារអំឡុងរដូវវស្សាជាងជាងអនុញ្ញាតឲ្យទឹកហូរតាមទលាដោយធម្មជាតិប្រទេសជិនមានវិរិយាកិសិនីមួយចំនួនធំជាងគេបំផុតនៅលើពិភពលោកយើងសង្កេតមួយឃើញជាថ្មីម្តងទៀតថាពីរឆ្នាំជាប់គ្នាមកហើយដែលវិរិយាកិសិនីនៅខ្សែទឹកខាងលើរបស់ប្រទេសជិនកំពុងតែរៀបចំបងអាក់ទឹកជាងប្រហែលពាន់លានម៉ែតគីបມັນឲ្យហូរចូលមកខ្សែទឹកខាងក្រោម ទ these the <thatstab noise> ឹកដែលនិយាយដែលចូលរួមចំណែកយ៉ាងសំខាន់ដែលនាំឲ្យមានរដូវបួសសំវសាដែលទឹកពិចារណាហូរចូលទៅតាមនេះថាកាប៊ីខេមិសាការសិក្សាថ្មីមួយដោយក្រុមហ៊ុនអមេរិកកាំងឈ្មោះ Ice on Earth សន្និដ្ឋានថាប្រទេសចិនទំនងជាអាចរឹតប្បត់ឬរាំងខ្ទប់ទឹកពីខ្សែទឹកខាងលើនៃទន្លេមេគង្គតាមរយៈទំនប់វារីអគ្គិសនីរបស់ខ្លួន ជុំវិញវិបត្តិរែងស្ងួតនៅตำบลតលេសាប់នេះប្រធានសម្ព័ន្ធប្រជាណេសាតតលេសាប់លោកឡុងសាច៉ែតចងឃើញរដ្ឋាភិបាលបំលថាវិការពីការជួយពលរដ្ឋក្រីក្រក្នុងពេលមានវិបត្តិជំងឺកូវីដ19មកជួយប្រជាណេសាតដែលកំពុងរស់នៅតាមភូមិបណ្ដាទឹកនៅលើផ្ទៃបឹងតលេសាប់ដើម្បីឲ្យពលគាត់អាចដោះស្រាយជីវភាពនៅក្នុងអំឡុងពេលលំបាកនេះ នៅនព្វហ៊ុនទៅតាមរដ្ឋាភិបាលសហការដែលជួយដល់អ្នកក្រីក្រសម័យជីវិតឲ្យទល្យទៅទៅតាមតាមស្រែដើម្បីជួយបដិកកមកមកគ្រាសិនដើម្បីគាត់អាចទៅសុខស្រួលបានទៅព្រមមកទឹកស្រែមានបាទទៅគាត់អាចស្រាយខ្លួនគាត់បានខ្លះមកវិញការស្នើឲ្យរដ្ឋាភិបាលជួយដោះស្រាយជីវភាពរបស់ប្រជានេសាននេះត្រូវអ្នកជំនាញលោក Brian <tries> Ailer មកឃើញថារដ្ឋាភិបាលទំនងជីវភាព នៅក្នុងការស្វែងរកធនធានមកដោះស្រាយបញ្ហានេះដោយសារតែបញ្ហាប្រឈមនៃជំងឺ Covid-19 បូកផ្សំជាមួយនឹងបញ្ហាប្រែប្រួលអាកាសធាតុនឹងគ្រោះរីងស្ងួតនេះដែលសុទ្ធតែជាបន្តបន្ថែមតម្រូវឲ្យមានការដោះស្រាយជាបន្តបន្ទាប់លោកថាវិបត្តិរីងស្ងួតនៃបឹងទលេសាបនេះនឹងធ្វើឲ្យប្រជានេសាទកាន់តែជរានថែមទៀតក្នុងចំណោមប្រជានេសាទជាង2លាននាក់ដែលរស់នៅតាមដងបឹងទលេសាបត្រូវធ្លាក់ខ្លួនចម្បាក់បំណុលគេ Currently <laughs> <3 -4, cười> the only icon ជម្រើសតែមួយគົດសម្រាប់ប្រជានិសាស្ត្រទាំងនោះគឺតែខ្ចីបលបំលងការតែចានថែមទៀតប្រជានិសាស្ត្រទាំងនោះកំពុងខ្នះខ្នែងដោះបំណុលចាស់របស់ពួកគេស្រាប់ខណៈពួកគាត់ជាច្រើនបានជាប់ជំពាក់បំណុលចាស់រហូតដល់ការពិឆ្នាំបន្លោះទៅក៏ប៉ុន្តែការដោះបំណុលទាំងនោះទិសដៅពួកគេត្រូវធ្វើឲលទាន់ពេលវេលាវាមិនត្រូវកាត់ឡើងពីមួយឆ្នាំ ទាន់លើមួយឆ្នាំទៀតយ៉ាងដូចនេះទេបើពុំសៅទេនឹងទាំងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងទៅរកការខូចខាតអ្នកជំនាញរូបនេះស្នើថារដ្ឋាភិបាលគួរលើកឡើងពីកង្វល់នេះជាមួយប្រទេសនៅតាមខ្សែទឹកខាងលើដោយត្រូវស្នើសុំឲ្យប្រទេសទាំងនោះបើកទឹកឲ្យមានលំហូរដោយធម្មជាតិវិញដើម្បីជួយសម្រាលផលប៉ះពាល់មួយចំនួនបណ្តាលមកពីគ្រោះរញ្ជួយដីនេះបឹងទូរទស្សន៍ គឺជាបឹងទឹកសាបធំជាងគេបង្អស់មួយនៅតំបន់អាស៊ីអាគ្នេយ៍និងធ្លាប់ជាបឹងដែលសម្បូរទៅដោយធនធានមច្ឆាជាតិនិងជីវៈចម្រុះច րան ជាងគេនៅលើពិភពលោកបឹងតលេសាប់ធ្លាប់ជាជង្រុកត្រីដែលអាចផ្តល់បរិមាណផលនេសាទនៅក្នុងចន្លោះពី1.8ម៉ឺនតោនទៅ2.5ម៉ឺនតោនក៏ប៉ុន្តែជង្រុកត្រីដែលបឹងនេះធ្លាប់លើបីឈ្មោះឥឡូវនេះបានប្រែប្រួលយ៉ាងខ្លាំងក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះដោយសារតែគ្រោះរេងស្ងួត បណ្ដាលមកពីការប្រែប្រួលអាកាសធាតុនិងការសាងសង់ទំនប់វារីអគ្គិសនីច្រើន